បាទអវតារ FC គឺមានឯកសណ្ឋានអាពណ៌ទឹកក្រូចបាទចំណែកឯបញ្ចខាលកំពង់ឆ្នាំងគឺពណ៌សបាទកែបាល់ដបងរបស់បញ្ចខាលកំពង់ឆ្នាំងបាទត្រង់នេះគឺឱកាសរបស់ខាងក្រុមបញ្ចខាលកំពង់ឆ្នាំងបាទនាំមុខ1ទល់នឹង0មុនបាទដោយលេខ7បាទគឺកីឡាកររ៉ូរ៉ូហ្វេតបាទបាទក្រោយមកគឺអវតារព្យាយាមវាយបកទៅវិញត្រង់នេះគឺលេខ4ធ្វើឲ្យបានសម្ដេចបាទឱកាស2ដងទួនទួនត្រង់នេះហើយគឺជាការទាត់ម្ដងទៀតពីខ្សែប្រយុទ្ធលេខ9បាទគឺសឿមកុសលប៉ុន្តែនៅតែរក្សាសម្ដេចទីបានល្អហើយត្រង់នេះគឺជាការផ្លត់ស្នៀតរបស់អ្នកចាំទីបញ្ចខាលកំពង់ឆ្នាំងដែលធ្វើឲ្យអវតារបាទតាមស្មើបាន1ទល់1មកវិញបាទត្រង់នេះគឺលេខ3គឺប្រើកម្លាំងមួយជើងស្ដាំដែរតែអត់ចំគោលដៅហើយត្រង់នេះគឺជាការសុទ្ធយ៉ាងល្អបាទថាកាប់ចានយកតែម្ដងពីលេខ7ទស្សនាម្ដងទៀតលើកពីជ្រុងមកគឺកាប់ដេកយកតែម្ដងបាទគឺលេខ7របស់ខាងក្រុមបាទសូមបញ្ជាក់ឯកសណ្ឋានមកក្រុមអាវតាគឺអាវតាក្រូចមកឈុតនេះបើកឆាកមកគឺមួយជើងពីចម្ងាយបាទល្អមែនតើសូមបញ្ចូលទីដោយកីឡាករលេខ7បាទកាសកន្លែងនេះមកសារទៀតរបស់ក្រុមអាវតាបាទទាត់ខ្លាំងខ្លាំងស្រួតស្រួយល្អល្អមែនតើសម្រាប់ខាងក្រុមអាវតាបាទគ្រាប់បាល់មួយគ្រាប់មិញមិញហ្នឹងគឺលេខ5បាទអ៊ំដុល្លារបាទជាអ្នកសុទ្ធបញ្ចូលទីហើយគ្រាប់មុនលេខ7ហ្នឹងអុចចម្រើនបាទអ៊ំដុល្លារចំណុចនេះក៏សុទ្ធបានមួយគ្រាប់ទៀតផងដែរបាទពីការកាត់មកស្លាប់ខាងស្ដាំហើយរិភ្លេចជាមួយនឹងជើងខ្សែអ្នកចាំទីបាទបាទនេះកន្លែងនេះឱកាសមួយសារទៀតតែទាត់អត់ចំគោលដៅបាទសម្រាប់ដុល្លារមួយបាល់នេះទៀតបាទលេខ7និងលេខ5ឱកាសសុទ្ធបានច្រើនក្របមែនតើបាទអុចចម្រើនមកក្របបាល់អ្មិញមិញក៏មានឱកាសតបតវិញផងដែរសម្រាប់បញ្ញាខែកំពង់ឆ្នាំងបាទកន្លែងនេះគឺសុទ្ធបានក្របបាល់មកវិញបាទដោយកីឡាករលេខ7បាទកន្លែងនេះគឺបាល់ដាច់មាត់ទៅ3ទល់នឹង1ជាមួយនឹងខ្សែការពារបាទມັນពិបាកក្នុងការបញ្ជូនបាល់មករួមក្រុមសុទ្ធទេបាទ2ចម្ងាយមួយជើងទៀតដោយកីឡាករលេខ2បាទរបស់ក្រុមអវតាបាទនេះគឺក្របបាល់ទី3របស់ក្រុមបាទបញ្ញខែបាទកំពង់ឆ្នាំងហើយបានបញ្ចប់ការប្រកួតនឹងដោយលទ្ធផល10ទល់នឹង3បាទ